ជម្រាបសួរប្រិយមិត្តអស់លោកអ្នកស្ដាប់ជាទីរាប់អានក្នុងនេតិអត្ថបទព័ត៌មានក្នុងឃ្លីបវីដេអូនេះ Channel PH Video បានលើកយកអត្ថបទព័ត៌មានមួយមានចំណងជើងថាអ្នកជំងឺទឹកនោមប្រៃដែលព្យាបាលអស់លទ្ធភាពសូមសាកល្បងប្រើវិធីនេះដែលអត្ថបទព័ត៌មាននេះដកស្រង់ចេញពីផេករបស់លោកពូអៀងសុផល្លែតហើយក៏សូមអធិស្ឋានចំពោះម្ចាស់ផេកដែលខ្ញុំបានយកព័ត៌មាននេះមកផ្សព្វផ្សាយបន្តវិធីព្យាបាលទី1គុលល្ហុងទី2គុលម្នាស់ទី3គុលរំចេកបញ្ជាក់រំចេកត្បាញកន្ទេលណាបងប្អូននិងទី4ស្លឹកដង្ហាត់ស្លឹកដង្ហិតហ្នឹងគឺថ្នាំលាបស្រែងណាបញ្ជាក់ថាដង្ហិតដែលគេយកលាបស្រែងណាចំពោះវិធីព្យាបាលយកវាហាលឲ្យស្ងួតរួចយកចំនួនស្មើគ្នាសរុបមួយក្តាប់ដៃល្មមដាំទឹកមួយកំសៀវផឹកមួយថ្ងៃ2ឬ3កែវរយៈពេល1ខែនឹងបានធូរស្បើយបាទអញ្ចឹងអ្នកជំងឺទឹកនោមប្រៃណាហើយលោកពូបញ្ជាក់ថាអត្ថបទនេះមានប្រភពមកពីឈ្មោះគាត់ថាមុនថាលាក់គីនៅសៀមរាបដែលម្ដាយមីងគាត់បានជាដោយប្រើវិធីនេះណាអញ្ចឹងអ្នកសៀមរាបគាត់បានប្រាប់ណាហើយលោកពូអៀងសុផល្លែតគាត់សបស្រាយហើយខ្ញុំក៏បានអានអត្ថបទរបស់គាត់ផ្សព្វផ្សាយបន្តអញ្ចឹងអ្នកដែលមានជំងឺទឹកនោមប្រៃហើយអាចសាកតាមវិធីនេះបានណាយើងអាចសាកមើលតើវាមានសង្ឃឹមជាទេប៉ុន្តែឈ្មោះគាត់ប៊ុនថាលក្ខីនេះគាត់ថាម្ដាយមីងគាត់ជាណាដោយប្រើវិធីនេះអញ្ចឹងសូមអរគុណសម្រាប់បងប្អូនដែលបានតាមស្ដាប់វីដេអូមួយនេះសូមអរគុណសូមជម្រាបលា